កាលពីមុនតាមដែលខ្ញុំចាំបានធ្វើពិសោធន៍មួយដែលតាក់ទងទៅនឹងកំហើញរបស់ភ្នែកតើលោកគ្រូមាននឹកចាំបានទេកំហើញរបស់ភ្នែកចាខ្ញុំដូចជាអត់ចាំទេអត់ចាំទេបាទមើដូចជាអត់ចាំការធ្វើនឹងគឺមានន័យថាធ្វើភាពការតាក់ទងរូបត្រីហើយនឹងចុចគូដាក់នៅលើក្រដាសត្រីហើយនឹងចុចអូបាទបាទកាលនោះគឺខ្ញុំបានពិសោធន៍មួយអ្នកគ្រូបាទតាក់ទងរូបត្រីនឹងចុចហ្នឹងហើយខ្ញុំចាំអីតែកាលនោះគឺខ្ញុំមើលរូបត្រីចុចហើយនៅពេលមួយនោះគឺខ្ញុំឃើញត្រីហ្នឹងវាចូលទៅក្នុងចុចត្រីចូលក្នុងចុចបាទហេតុអីបានត្រីចូលចុចហ្នឹងគ្រូបាទកាលនោះគឺយើងបានបកស្រាយថាការបកស្រាយរបស់គូក្បាលហ្នឹងគឺវាមិនពេញលេងទេបាទនៅពេលណាដែលយើងបិទឬក៏បើកភ្នែកហ្នឹងភ្លាមភ្លាមអញ្ចឹងមានការបកស្រាយហ្នឹងវាអត់ទាន់ពេញលេងទេតើពេញលេងបាទអញ្ចឹងលោកគ្រូគិតថាភ្នែកយើងទាំងពីរហ្នឹងពិតជាមានសារៈប្រយោជន៍មែនបាទខ្ញុំគិតថាវាមានសារៈប្រយោជន៍អញ្ចឹងអ្នកគ្រូប្រហែលជានឹងមានពិសោធន៍អីបង្ហាញខ្ញុំទៀតទេយ៉ាងថ្ងៃនេះចាថ្ងៃហ្នឹងប្រហែលជាលើកពីពិសោធន៍មួយប៉ុន្តែជាសាមញ្ញបំផុតហើយងាយស្រួលរកសម្ភារៈមកធ្វើទៀតចាអញ្ចឹងយើងធ្វើការពិសោធន៍ជាមួយគ្នាដើម្បីបញ្ជាក់ឲ្យកាន់តែច្បាស់តទៅទៀតចាអញ្ចឹងសម្ភារៈហ្នឹងគឺអត់មានអីទេគឺខ្ញុំមានតែប៊ិច2ចាប៊ិច2ដើមនេះហើយក្នុងប៊ិច2ដើមហ្នឹងគ្រូកាន់ដើមខាង1ចាបាទបាទកាន់ទាំងសងខាងខាង1ហើយលាតដែនសន្ធឹងទៅខាងទៅខាងមុខចាបន្ទាប់មកលោកគ្រូបတ်ភ្នែកណាចាបတ်ភ្នែកម្ខាងបတ်ភ្នែកម្ខាងរួចលោកគ្រូចាប់ដើមរំកិលប៊ិចចូលគ្នាចាក់គ្នាចាក់គ្នាបាទបាទហើយលោកគ្រូធ្វើអញ្ចឹងដូចគ្នាដែរបတ်ម្ខាងទៀតចាបတ်ម្ខាងទៀតហើយចាក់ចូលគ្នាបន្ទាប់ពេលនោះលោកគ្រូបើកភ្នែកទាំងពីរហើយលោកគ្រូធ្វើថាតើសកម្មភាពពីមុនហើយនឹងអាភ្នែកទាំងពីរហ្នឹងតើវាខុសគ្នាយ៉ាងម៉េចអូបាទបាទណាចាអញ្ចឹងពេលដំបូងខ្ញុំកាន់ហើយខ្ញុំបတ်ភ្នែកមកខាងណាក៏បានដែរចាខាងណាក៏បានដែរតែយើងបတ်រួចហើយខ្ញុំកាត់បិញចូលគ្នាចូលគ្នាចាក់គ្នាចាក់គ្នាហើយបတ်ភ្នែកមកខាងទៀតទៅវិញទៅមកអូយើងដោភ្នែកមកខាងទៀតចាបាទយើងបើកភ្នែកទាំងពីរទៅវិញធ្វើសកម្មភាពដូចគ្នាចឹងដែរតែវាខុសគ្នាបែបម៉េចបាទចាអញ្ចឹងយល់បានគ្រូណាបាទបាទអញ្ចឹងខ្ញុំចាប់ដើមហើយចាអញ្ចឹងគ្រូចាប់ដើមគ្រូដាក់ដៃកុំឲ្យខ្ពស់ពេកណាចាអូខេបាត់ភ្នែកចុះឡើងទៅដែរដោតបមកខ្ញុំបើកភ្នែកទាំងពីរទៅចាយ៉ាងម៉េចដែរលោកគ្រូតើមួយណាដែលងាយស្រួលបាទតាមរយៈការដែលខ្ញុំបានធ្វើមកហ្នឹងគឺយើងឃើញថាបើសិនបើខ្ញុំបិទភ្នែកណាមួយបាទខាងណាមួយខាងឆ្វេងឬខាងស្ដាំការចាក់បិទរបស់ខ្ញុំហ្នឹងគឺអត់ត្រូវអត់ត្រូវនិយាយថាខ្ញុំអត់អាចស្មានបិទបានថាតើវាត្រូវបានចាប៉ុន្តែនៅពេលណាដែលខ្ញុំបើកភ្នែកទាំងពីរគឺការចាក់របស់ខ្ញុំគឺច្បាស់ងាយត្រូវច្រើនចាបាទអញ្ចឹងវាងាយស្រួលជាងបាទងាយស្រួលជាងចាអញ្ចឹងខ្ញុំគិតថាការប្រើភ្នែករបស់យើងដូចខ្ញុំបានសួរលោកគ្រូអញ្ចឹងថាវាមានសារៈប្រយោជន៍ក៏ប៉ុន្តែការប្រើហ្នឹងបើសិនយើងប្រើភ្នែកតាមម្ខាងក៏វាពិបាកចាអញ្ចឹងភ្នែករបស់យើងគឺត្រូវការប្រើទាំងសងខាងអញ្ចឹងយើងនឹងថា
យើងសន្តានមកថាយើងអាចឲ្យដឹងពីចម្ងាយនៃវត្ថុចានៃវត្ថុដូចជាបិទអញ្ចឹងឯងយើងសន្តានមកគឺឲ្យដឹងពីចម្ងាយនៃវត្ថុមកពិតប្រកបនៅពេលដែលយើងប្រើភ្នែករបស់យើងទាំងពីរអញ្ចឹងយើងអាចហៅថាការសម្របតម្រូវនៃចម្ងាយបាទអញ្ចឹងបាទគឺវាបាទគ្រាន់តែបិទពីរនេះយើងអាចធ្វើការពិសោធន៍នឹងបានដល់ងាយបាទអញ្ចឹងដល់ពេលដែលទាំងអស់គ្នាអាចសាកល្បងជាមួយនឹងការពិសោធន៍ដល់ងាយ